ជិះខ្នាតពួកសាសរបស់ខ្មែរយើងបាទប្រិមិត្តខ្មែរយើងបាទនេះក្រោយពីការជីករំលាយប្រាសាទចោលគ្រឹះប្រាសាទចោលហើយយើងបានឃើញឥដ្ឋជាច្រើនបាទនេះក៏ហូបបាទបាទប្រិមិត្តជិះរៀបអានបាទនេះគឺជាប្រមាណជាពើរមានថ្មីទេបាទនេះគឺជាពើរមានចាស់ទេបាទដែលជាស្លាកស្នាមនៃការជីកយកដីទៅលក់បាទដល់ចង់ពង្រៀបយកដីធ្វើជាអ្វីមួយក៏ប៉ុណ្្នឹងដែរបាទប្រិមិត្តបាទនេះបាទជិតអស់តែម្ដងបាទបាទនេះសាសនាដែលជីកយកដីទៅបាន៣ធ
ហើយកណ្ដោគឺមានដើមត្នោតអតីតសញ្ញាណជាតិខ្មែរមួយក្នុងចំណោម7ហើយឃើញភ្នំគូលែនបាទភ្នំបោកផងដែរបាទបាទសូមបញ្ចប់វីដេអូឃ្លីបទៅប៉ុណ្ណេះបាទសូមខន្តីអភ័យទោសចំពោះប្រិមិត្តជនជាតិនិងអ្នកទស្សនាស្វែងយល់អំពីពុទ្ធស្ថានបុរាណរបស់ខ្មែរយើងនៅក្នុង YouTube channel របស់ខ្ញុំបាទមានការខុសគងនៅក្នុងខ្លះសូមខន្តីអភ័យទោសរបស់ខ្ញុំបាទផងបាទទាំងការថតទាំងការអធិប្បាយបាទ